anh nhận group chúng điệp xuống để thằng nàyថ្ងៃនេះខ្ញុំនឹងធ្វើការចែករំលែកទាក់ទងទៅនឹងការប្រើប្រាស់ shortcut key ដើម្បីងាយស្រួលក្នុងការបើកកម្មវិធីមួយចំនួនអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរដល់ខ្ញុំចាប់ផ្ដើមតែម្ដងឧទាហរណ៍ថាយើងចង់បើកកម្មវិធី Word មួយចុះណាដោយប្រើ shortcut key អញ្ចឹងអ្នកទាំងអស់គ្នាអាចចុចនៅលើ Word ហ្នឹងដែលយើងចុចលើមកស្ដាំមកយើងคลิกមកស្ដាំមកយើងយកពាក្យ property ហើយបន្តមកទៀតនៅត្រង់ shortcut key នេះយើងអាចដាក់ឧទាហរណ៍ថាខ្ញុំចុច control alt a control alt a ហើយយើងចុច OK មក apply OK មកអញ្ចឹងនៅពេលដែលយើងបើកកម្មវិធី Word អ្នកនរគ្នាគ្រាន់តែចុច control alt a មកគឺវាចេញតែម្ដងណានេះអញ្ចឹងកម្មវិធីយើងគឺចាប់ផ្ដើមចេញដំណើរការតែម្ដងឧទាហរណ៍ខ្ញុំចង់បើកកម្មវិធី Excel ខ្ញុំអាចមកស្ដាំលើវាហើយយកពាក្យ property ត្រង់កន្លែង shortcut key នេះគឺយើងអាចដាក់មិញខ្ញុំដាក់ control alt a แล้วខ្ញុំដាក់ control alt s នេះ control alt s ហើយចុច apply OK មកចឹងទៅពេលដែលខ្ញុំចុច control alt s គឺវាចេញកម្មវិធី Word តែម្ដងណានេះគឺជាកម្មវិធី Word មួយទៀតទាក់ទងនឹងកម្មវិធី Publisher គឺយើងធ្វើដូចគ្នាឧទាហរណ៍ខ្ញុំចង់បើកកម្មវិធី Publisher ខ្ញុំត្រូវតែចុចមកស្ដាំហើយយក property មកហើយទាក់ទងនឹង key shortcut key នេះយើងអាចដាក់មកថា control alt d ឧទាហរណ៍ហើយចុច OK មកចឹងយើងចុច control alt d គឺវាចេញតែម្ដងណានេះកម្មវិធី Publisher ឧទាហរណ៍PowerPoint យើងធ្វើដូចគ្នាចឹងឧទាហរណ៍ខ្ញុំចុចshortcut key ខ្ញុំដាក់ control alt f OK ចឹងយើងចុច control alt s គឺវាចេញកម្មវិធី PowerPoint នេះគឺជាគន្លឹះខ្លីៗក្នុងការបើកកម្មវិធីWord Excel ឬក៏ PowerPoint ដែលយើងអាចប្រើតែនៅលើ keyboard កុំព្យូទ័រcontrol alt a មកគឺយើងចេញកម្មវិធី Word យើងបិទមកវិញ control alt s ចេញ Excel ចឹងcontrol alt d ចេញ Publisher control alt f ចេញ PowerPoint នេះគឺជាគន្លឹះខ្លីៗចឹងយើងអាចធ្វើបានណាចឹងដើម្បីដោះវាវិញយើងអាចដោះវាបានដោយចុចមកស្ដាំយក property ហើយយើងអាចលុបវាចេញមកលុបវាមកហើយ OK នេះដូចគ្នាproperty លុបវាចេញហើយ OK មកស្ដាំ property លុបមក PowerPoint ដូចគ្នាយើងចុចមកស្ដាំមកយក property មកយើងលុបវាចេញហើយយើងចុច OK មកចឹងដល់ពេលដែលយើងចុច control alt a គឺវាលេងចេញហើយណាចឹងបើយើងចង់ចេញវិញគ្រាន់តែចុចមកស្ដាំ property ហើយយើងចុចកន្លែងនេះមក control alt a ហើយយើង set វាចឹងយើងចុចមកគឺវាចេញធម្មតានេះ
chương videoនៅថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្ណឹងហើយអរគុណសម្រាប់អ្នកនរគ្នាដែលបានចូលរួមទស្សនាហើយសង្ឃឹមថាអ្នកនរគ្នាអាចចេះធ្វើណាហើយសម្រាប់អ្នកដែលមិនទាន់បាន Subscribe អាចជួយ Subscribe ម្នាក់មួយបាទខ្ញុំសូមអរគុណសូមជម្រាបលាបាទ